ដោយសារតែកូវីដ19បានឆក់យកជីវិតរបស់ពលរដ្ឋខ្មែរម្នាក់ទៀតបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលដែលបានប្រកាសនៅមុននេះបន្តិចគឺនៅមុននេះបន្តិចនោះបានបញ្ជាក់ថាគឺមានករណីស្ត្រីស្លាប់ស្ត្រីជនជាតិខ្មែរអាយុ62ឆ្នាំដោយសារតែជំងឺកូវីដ19 ក្រសួងសុខាភិបាលនៃប្រជាធិបតេយ្យកម្ពុជាសូមជំរាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាយោងតាមរបាយការណ៍ពីមន្ទីរពេទ្យមត្តេយ្យខ្មែរសូវៀតឲ្យដឹងថាស្ត្រីជនជាតិខ្មែរអាយុ62ឆ្នាំមានអាស័យដ្ឋាននៅសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបានស្លាប់ដោយសារតែជំងឺកូវីដ -19 នាថ្ងៃទី23ខែមីនាឆ្នាំ2021វេលាម៉ោង5:40នាទីព្រឹក នៅថ្ងៃទី20ខែមីនាឆ្នាំ2021កន្លងមកស្ត្រីខាងលើនេះមានอาการ hot បានចូលសម្រាប់ពេទ្យនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបន្ទាប់មកបានរកឃើញថាមានវិជ្ជមាន Covid-19 ហើយនៅព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2021ការពិនិត្យសុខភាពនិងថតសួតបានបង្ហាញថាគាត់មានរលាកសួតទាំងសងខាងធ្ងន់ធ្ងរខ្លាំងនិងខ្សោយសួតខ្លាំង ដោយមានอาการร้อน2-3ថ្ងៃមុនចូលមកមន្ទីរពេទ្យព្រមទាំងមានជំងឺធាត់កម្រិត1ថែមទៀតផងហើយក្រុមគ្រូពេទ្យកៅពីផ្ដល់ការព្យាបាលបច្ចេកទេសការប្រើម៉ាស៊ីនជំនួយការដកដង្ហើមបន្ថែមនៅថ្ងៃទី21ខែមីនាព្រមទាំងបានប្រើម៉ាស៊ីនជំនួយផ្លូវដង្ហើម តែសួតរបស់អ្នកជំងឺនឹងកាន់តែខ្សោយទៅខ្សោយទៅហើយជាអាកុសលគឺมันអាចជួយសង្គ្រោះបានហើយគាត់ក៏បានទទួលមរណភាពកាលពីថ្ងៃទី23ខែមីនាឆ្នាំ2021តាមការសន្និដ្ឋានរបស់គ្រូពេទ្យស្រ្តីវ័យ62ឆ្នាំខាងលើនេះគឺបានស្លាប់ដោយសារតែជំងឺ COVID-19 វាយលុកលឿនធ្វើឲ្យរលាកសួតទាំងសងខាងធ្ងន់ធ្ងរខ្សោយសួតខ្លាំងពេកกระทรวงសុខាភិបាលសូមចូលរួម ការសោកស្ដាយជាពុនពេជនឹងសូមចូលរួមមរណទុកយ៉ាងក្រៀមក្រំជាទីបំផុតជូនដល់ក្រុមគ្រួសារនៃសពទស្សនីយជននេះគឺជាដំណឹងមរណភាពអឺមួយរូបទៀតហើយចម្ពោះជនជាតិខ្មែរអាយុ62ឆ្នាំដែលវ័យរបស់គាត់នេះគឺអឺអាចថាជាវ័យមួយប្រឈមទៅនឹងបញ្ហាដែរការពីម្សិលមិញអ្នកជំងឺវ័យ75ឆ្នាំ 7.5ឆ្នាំម្នាក់ក៏បានបាត់បង់ជីវិតដោយសារតែរលាកសួតធ្ងន់ធ្ងរបើយើងមើលកម្រិតកម្រិតនៃការឆ្លងបា COVID-19 រយៈពេលនៃការធ្វើតុករហូតមកទល់នឹងថ្ងៃដែលបានបាត់បង់ជីវិតនេះផ្ដាល់យើងឃើញថាដូចជាមានរយៈពេលតិចថ្ងៃដូចតែនឹងបាត់លោកស្ដាងជាពីម្សិលមិញដែលបានបាត់បង់ជីវិតដោយសារតែ COVID-19 នៅក្នុងកំឡុងពេល5ថ្ងៃសូមបងប្អូនដែលកំពុងតែទស្សនា នៅព័ត៌មានទាន់ហេតុការណ៍របស់ CNC សូមជ្រាបជាដំណឹងឲ្យសូមបង្កើនូវការប្រុងប្រយ័ត្ននេះគឺជាការបတ်បងជីវិតមួយរូបទៀតឲ្យរបស់ជនជាតិខ្មែរបាទនៅក្នុងប្រទេសកម្ពុជា គណៈដែលមានអ្នកជំនាញជាច្រើនរូបទៀតនៅបន្តតាមដានសង្គ្រោះយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូប៉ែតហើយដែលឡៃនៅក្នុងថ្ងៃនេះកម្ពុជាក៏បានប្រកាសរកឃើញប័ណ្ណឆ្លងថែមថ្មីដូចគ្នាដែរបាទដែលធ្វើឲ្យចំនួនឆ្លងមានការកើនឡើងគណៈដែលចំនួននៃការព្យាបាលក៏ថ្ងៃនេះមានចំនួនច្រើនគួរឲ្យកត់សម្គាល់ដែរចាយ៉ាងណាក៏ដោយគឺជាការបတ်បង់សម្រាប់ជនជាតិខ្មែរឲ្យ ខ្ញុំសូមបញ្ជាក់ជូនតក្កលោកលោកស្រីកញ្ញាថាតាមការកត់សម្គាល់របស់យើងខ្ញុំដែលជាអ្នកតាមដានប៉ odimien នៅក្នុងកំឡុងនៃវិបត្តិ Covid-19 ជាសកលនយោបាយជារួមនិងនយោបាយដុល្លៃសម្រាប់ប្រទេសកម្ពុជាខ្ញុំខ្ញុំកត់សម្គាល់ឃើញថាលុយនេះ mêro Covid-19 ហាក់បាននឹងកំពុងតែវិវឌ្ឍវិវឌ្ឍហើយធ្វើឲ្យអ្នកជំន្ងើបាទស្ទើរតែមិនតន់ ទៅទទួលយកការពិតនៅក្នុងពេលនេះបានមានន័យថាយ៉ាងម៉េចមានន័យថាក្រុមគ្រូសាស្ត្រស្ទើរតែមិនទាន់អាចទទួលយកបានដោយសារតែការវាយលុករបស់ COVID-19 មានសភាពខ្លាំងហួសពីការស្មានថ្មីថ្មីនេះលោកវិជ្ជបណ្ឌិតមហាបរិញ្ញាវ៉ាន់ម៉ិចដែលជាអ្នកឯកទេសខាងសួតអេលិកស៊ីនៅក្នុងមន្ទីរពេទ្យមត្តភាពខ្មែរសូវៀតនោះក៏បានសំដែងក្តីបារម្ភដែរសំដែងក្តីបារម្ភចំពោះ ជំងឺ Covid-19 នៅក្នុងរយៈពេលប្រមាណ1ខែចុងក្រោយបើរាប់តាំងពីថ្ងៃទី20ខែកុម្ភៈមកទល់នឹងពេលបច្ចុប្បន្នយើងឃើញថាលោកវិចាំអណ្ឌិតបានកត់សម្គាល់ឃើញថាហាក់ដោយជំមានការបារម្ភនឹងភ័យខ្លាចដោយសារតែជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាគឺការប្រែរូបថ្មីដោយដែលលឹងកញ្ញាបានដឹកហើយថាមកទល់នឹងពេលនេះ ជំងឺ Covid-19 ចាស់ផងហើយនឹងជំងឺហើយនឹងមេរោគបំផ្លាញថ្មីបាទដែលមានចរាចរយ៉ាងសកម្មនៅរាជធានីភ្នំពេញនៅខេត្តកណ្ដាលនៅខេត្តព្រៃវែងនិងក្រុងប្រសេននោះដែលនេះគឺជាការស្រាវជ្រាវយ៉ាងយ៉ាងសកម្មរបស់ក្រសួងជំនាញពលគយក្រសួងសុខាភិបាលឲ្យទៅបានបញ្ជាក់ដោយ លោកជំទាវវជៈមណ្ឌិតឱបណ្ឌិតដែលជារលិកាធិការក្រសួងសុខាភិបាលនិងជាអ្នកណាំពាក្យផងដូច្នេះតឡប់មកវិញនៅក្នុងពេលនេះយើងខ្ញុំសូមបញ្ជាក់ជូនអ្នកកញ្ញាថាយើងបានបាត់បង់ជនជាតិខ្មែរមីរូបទៀតហើយដែលគាត់គឺជាស្រ្តីវ័យ62ឆ្នាំហើយកំឡុងពេលដែលគាត់ចូលមកសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យហើយមុននឹងការព្យាបាលមុននឹងចូលមកកាន់មន្ទីរពេទ្យគឺមានរយៈពេលខ្លីមែនទែនទាបបំផុតគាត់បានបាត់បង់ជីវិត ដោយសារតែការវាយលុកខ្លាំងរបស់ជំងឺកូវីដ -19 ដូច្នេះសូមបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាមិនថានៅរាជធានីភ្នំពេញឬក៏នៅតាមបណ្ដាខេត្តហើយដែលកំពុងតែតាមដានទស្សនាកាសាយផ្ដាល់នៅក្នុងព័ត៌មានទាន់ហេតុការណ៍របស់ CNN សូមបញ្កាន់ការប្រុងប្រយ័ត្ន យើងខ្ញុំក្នុងក្រមការងារពោដកម្មទនហេតការណ៍នឹងត្រឡប់មកជួបទស្សនិកជនវិញនៅពេលដែលមានការវិវត្តចុងក្រោយបន្តបន្ថែមទៀតស្តីពីអំពីស្ថានភាពជំងឺកូវីដ19នៅកម្ពុជានៅពេលនេះខ្ញុំបាទប៊ុនសុផ័នក្នុងក្រមពោដកម្មក្រមការងារពោដកម្មទនហេតការណ៍ CNC សូមអរគុណសូមគោរពលា